អរុនសួស្តីបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុសៀមបានសូមស្វាគមន៍លោកដានៀងបណ្ឌិតស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះខ្ញុំបាទកុសលកញ្ញាសោមាអ្នកស្រីមឹងទុំនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទទី16ខែមករាឬសហការីទី2007ដែលត្រូវនឹងថ្ងៃ4រោចខែបោះឆ្នាំបោកពុទ្ធសករាជ2560 យើងខ្ញុំសូមជម្រាបជូនផងដែរថានៅថ្ងៃច័ន្ទទី16ខែមករានេះគឺជិតខួបសារសប្រមួនឆ្នាំនៃថ្ងៃដែលវីរៈជនអាមេរិកកាំងមេដឹកនាំនៃការតស៊ូមតិលោកម៉ាទីនលូលឹកខីងរងការបាញ់សម្លាប់នៅរដ្ឋធានីសហរដ្ឋអាមេរិកជំរាបសួរអស់លោកអ្នកនាងមនស្ដាប់បណ្ដាញផ្សាយព័ត៌មានស៊ីអឹមអិនជាទីមេត្រីសម្រងព័ត៌មានសង្ខេបប្រចាំសប្ដាហ៍គិតចាប់ពីថ្ងៃច័ន្ទទី9ដល់ថ្ងៃអាទិត្យទី15មានមេតការរឿងដូចតទៅនេះ
ដោយសារតែការបំផ្លាញព្រៃឈើនិងមន្ត្រីសិទ្ធិមនុស្សនៅឆាឆាននេះអង្គការអាមេរិកណាហ្សារកឃើញកម្ពុជាជាប្រទេសបំផ្លាញព្រៃឈើលឿនបំផុតបើធៀបទៅនឹងប្រទេសលើពិភពលោក គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទទួលពាក្យបណ្ដឹងបានជិត800ករណី លោកសំដងស៊ីថាលោកនឹងឈ្នះជូនប្រកាសនៅពេលឆាប់ឆាប់នេះ ស្លាអ៊ូថសម្រេចដោះលែងលោកដិនពុទ្ធីសកម្មជនបកសង្គ្រោះជាតិ នាយករដ្ឋមន្ត្រីហ៊ុនសែនប្រដៅអ្នកកសែតធ្វើអត្ថាធិប្បាយថាកុំឲ្យដើរតួជាចក្រម ព្រឹកថ្ងៃច័ន្ទនេះដែរយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់សំខាន់3ទៀតទី1ថ្មីផ្ដោតអំពីតុលាការសហព័ន្ធសហរដ្ឋអាមេរិកបដូរថ្ងៃកាត់ក្តីពីថ្ងៃទី2ទៅថ្ងៃទី6នៃខែកុម្ភៈខាងមុខនេះវិញលើករណីដែលលោកហ៊ុនម៉ាណែតនិងរដ្ឋាភិបាលហ៊ុនសែនចាប់លោកមីតស្វណ្ណរាឃុំ20ឆ្នាំនៅកម្ពុជាលោកមេធាវីអ៊ុចខេមសកម្បូជួនដំណឹងថ្មីៗចុងក្រោយអំពីរឿងនេះ ទី2ជាបទវិភាករំលឹកអំពីនយោបាយការបរទេសរបស់យួនប្រទេសវៀតណាមបទបែនលឿនដើម្បីការពារប្រយោជន៍ប្រជាជាតិយួននៃប្រទេសវៀតណាមដែលបកកាន់អំណាចខ្មែរក៏បីភ្នាក់នឹងដឹងខ្លួនលោកអនុបណ្ឌិតសេងសុផាន់មានព័ត៌មានសំខាន់សំខាន់វិភាករំលឹកជូនជ្រាបទី3ទ្រឹស្ដីនៃប្រពុទ្ធសាសនាសម្រាប់ជួយមេដឹកនាំខ្មែរឲ្យប្រតិបត្តិតាមប្រកបដោយគតិបណ្ឌិតនិងគុណធម៌ ដើម្បីឆ្លើយតបស្ថានភាពនយោបាយពិភពលោកដែលប្រែប្រួលរបបដូចជាពីរបបកុម្មុយនីស្តផ្ដាច់ការមកជារបបប្រជាធិបតេយ្យសេរីពហុបកប្រដាច់ជគុណបណ្ឌិតហុកសវណ្ណមានធិរៈដេកាបញ្យលរំលឹកក្បោះក្បាយអំពីរឿងនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះទៅតាមលំដាប់ដោយមេត្រី អ្នកនាងមនស្ដាប់ជាទីមេត្រីតទៅនេះអ្នកខ្ញុំបញ្ញាភិរសូមជួយសម្រងព័ត៌មានសង្ខេបប្រចាំសប្ដាហ៍កិច្ចចាប់ពីថ្ងៃច័ន្ទទី9ដល់ថ្ងៃអាទិត្យទី15ដោយតទៅនេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានទៅទស្សនកិច្ចនៅប្រទេសវៀតណាមរយៈពេលចំនួន3ថ្ងៃគឺចាប់ពីថ្ងៃទី9ខែមករារហូតដល់ថ្ងៃទី11ខែមករាឆ្នាំ2017ដំណើរបំពេញទស្សនកិច្ចរបស់លោកសខេងឋានៈជារដ្ឋមន្ត្រីក្រសួងមហាផ្
ទីមួយឆ្នាំ2016នឹងលោកទៀបបានប្រមន្ត្រីការពិជិតនៅថ្ងៃទី8មករាតែជាមួយគ្នានេះទស្សនកិច្ចរបស់លោកសောខេងគឺកើតឡើងស្របពេលដែលគណៈបកប្រជាជនកម្ពុជាសន្យាថានឹងជួបចរចាជាមួយគណៈកៅសង្គ្រោះជាតិរឿងបញ្ហានយោបាយនៅក្រៅថ្ងៃទី11ខែមករាឆ្នាំ2017ប៉ុន្តែការជួបគ្នារវាងគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាទាំងពីរមិនបានបង្ហាញពីរបៀបវារៈអ្វីច្បាស់លាស់នោះទេ គេសង្កេតឃើញថាគ្រប់ដំណើរទស្សនកិច្ចរបស់មេដឹកនាំកម្ពុជាទៅវៀតណាមច្រើនតែមានដឹកនាំវៀតណាមស្នើឲ្យជួយសម្រួលពលរដ្ឋវៀតណាមរស់នៅកម្ពុជាដោយស្របច្បាប់ CMN បម្រើប្រយោជន៍រួមរបស់ប្រជាជាតិខ្មែរមន្ត្រីគណៈបកសង្គ្រោះជាតិថាសហគមន៍អន្តរជាតិចាប់ផ្ដើមចាប់អារម្មណ៍ការបោះឆ្នោតនៅកម្ពុជា លោកមុតចន្ទថានាយកខត្តកាល័យលោកកឹមសុខាប្រធានសភាសម្លេងភាគតិចនៃគណៈបក្សសង្គ្រោះជាតិបានឲ្យដឹងថាសហគមន៍អន្តរជាតិចាប់ផ្ដើមចាប់អារម្មណ៍ការបោះឆ្នោតនៅកម្ពុជាហើយនៅពេលនេះលោកបានអះអាងដូចនេះស្របពេលដែលឯកអគ្គរដ្ឋទូតថ្មីនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំនៅកម្ពុជាបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយនឹងលោកកឹមសុខាកាលពីថ្ងៃអង្គារទី10ខែមករាឆ្នាំ2017នេះនៅវិមានរដ្ឋសភាត
CMN
ប្រទេសកម្ពុជានៅរយៈពេលមិនដល់5ខែទៀតនេះនឹងមានការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គឺនៅថ្ងៃ4មិថុនាឆ្នាំ2017និងការបោះឆ្នោតសភាឆ្នាំ2018 ស្ត្រីក្នុងចំនួនដីធ្លីសង្គមថាលោកសខេនឹងជួយដល់លែងអ្នកស្រីទេវនីនិងមន្ត្រីសិទ្ធិមនុស្សនៅច្បាប់ចាំនេះស្ត្រីក្នុងចំនួនដីធ្លីជាច្រើនថាគុំ បានជួបជុំគ្នាខាងមុខក្រសួងមហាផ្ទៃកាលពីថ្ងៃទី10មករាដើម្បីសុំកិច្ចអន្តរាគមន៍ពីលោកសខេងឲ្យជួយដោះលែងមន្ត្រីសិទ្ធិមនុស្សនិងស្ត្រីបង្កក់អ្នកស្រីទេវនីដែលកំពុងជាប់ឃុំខ្លួននៅក្នុងពន្ធនាគារការសុំកិច្ចអន្តរាគមន៍ពីលោកសខេងនេះបន្ទាប់ពីពួកគាត់នឹងថាលោករដ្ឋមន្ត្រីក្រមជួបមេបកប្រឆាំងដើម្បីដោះស្រាយបញ្ហាជាតិមួយចំនួនក្នុងចំណោមនោះស្ត្រីម្នាក់គឺកញ្ញាសុំស្រីលៀបមកពីសហគមន៍បង្កក
ដោយនេត្រីសីអឹមអិនបណ្ឌិតនិងគុណធម៌ជាចុងក្រោយអំពីហាគមបង្កប់បាននិយាយថាលោកស៊ីអឹមអិនបណ្ឌិតនិងគុណធម៌ជាចុងក្រោយអំពីហាគមបង្កប់បាននិយាយថាលោកស៊ីអឹមអិនបណ្ឌិតនិងគុណធម៌ជាចុងក្រោយអំពីហាគមបង្កប់បាននិយាយថាលោកស៊ីអឹមអិនបណ្ឌិតនិងគុណធម៌ជាចុងក្រោយអំពីហាគមបង្កប់បាននិយាយថាលោកស៊ីអឹមអិនបណ្ឌិតនិងគុណធម៌ជាចុងក្រោយអំពីហាគមបង្កប់បាននិយាយថាលោកស៊ីអឹមអិនបណ្ឌិតនិងគុណធម៌
ដែលបានប្រកាសញត្តិដល់ដៃមន្ត្រីក្រសួងហាផ្ទៃលើកឡើងថាការខំខ្លួនមន្ត្រីសិទ្ធិមនុស្សដែលបានប្រកាសញត្តិដល់ដៃមន្ត្រីក្រសួងហាផ្ទៃលើកឡើងថាការខំខ្លួនមន្ត្រីសិទ្ធិមនុស្សនៅក្នុងពន្ធនាគារគឺជារឿងនយោបាយបច្ចុប្បន្នអ្នកស្រីទេវនីនិងមន្ត្រីសិទ្ធិមនុស្សមានលោកនីសុខាលោកណៃវង្សាលោកយីសុខសានលោកស្រីលមនីនិងលោកនីចារ្យាមន្ត្រីកោចបកំពុងជាប់ពន្ធនាគារក្នុងសំណុំរឿងនៃការជារឿងនយោបាយយ៉ាងណាក៏ដោយគេមិនដឹងថាមេដឹកនាំបកទាំងពីរជួបគ្នានៅថ្ងៃណាជាក់លាក់នោះទេ អង្គការអាមេរិកណាសារកឃើញថាកម្ពុជាជាប្រទេសបំផ្លាញព្រៃឈើលឿនបំផុតបើធៀបទៅនឹងប្រទេសលើពិភពលោករបាយការណ៍ស្រាវជ្រាវជាសកលមួយរបស់អង្គការអាមេរិកណាសាបានរកឃើញថាប្រទេសកម្ពុជាមានអត្រាលឿនបំផុតនៃការបាត់បង់ព្រៃឈើក្នុងចំណោមប្រទេសដែលបាត់បង់ព្រៃឈើនៅលើពិភពលោក ការរកឃើញនេះបន្ទាប់ពីក្រុមអ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ ប៉ុន្តែប្រទេសកម្ពុជាបានឈរនៅលំដាប់ដែលបាត់បង់ព្រៃឈើលឿនជាងគេនៅក្នុងពិភពលោកដោយសារការកាប់បំផ្លាញរបស់មនុស្សតែលើរបាយការណ៍របស់អង្គការអន្តរជាតិ NASA ដែលចេញផ្សាយនៅថ្ងៃទី10ខែមករាឆ្នាំ2017ដដែលរវាងឆ្នាំ2001និងឆ្នាំ2009អត្រានៃការបាត់បង់ព្រៃឈើប្រចាំឆ្នាំក្នុងប្រទេសកម្ពុជាកើនឡើងដល់14.4%បើគិតជាតួលេខប្រទេសនេះ បានបាត់បង់ព្រៃឈើសរុបចំនួន1.40លានហិកតាឬ5560ម៉ែត្រការ៉េប្រទេសផ្សេងទៀតដែលបាត់បង់ព្រៃឈើមានតួលេខជាច្រើនបន្ទាប់ពីប្រទេសកម្ពុជារួមមានសៀរ៉ាឡេអូន12.6%ម៉ាដាហ្គាស្កា 8.7%អុយរ៉ាហ្គៃ 8.7%តាមការរកឃើញរបស់អង្គការណាសាមូលហេតុនៃការបាត់បង់ព្រៃឈើយ៉ាងរហ័សរបស់កម្ពុជាគឺដោយសារដីសម្បត្តិដែលត្រូវបានជួលដល់រដ្ឋាភិបាលកម្ពុជាវិនិយោគិនក្នុងស្រុកនិងបរទេសសម្រាប់កសិកម្មផលិតកម្មឈើដោយខុសច្បាប់និងស្របច្បាប់ហើយការកាប់ព្រៃឈើយកដីដើមកៅស៊ូក៏ជាផ្នែកមួយដែលនាំឲ្យកម្ពុជាបាត់បង់ព្រៃឈើយ៉ាងឆាប់រហ័សផងដែរ CMN ទំលាយអាចកំបាំងក៏ច្បាប់ទទួលពីបណ្ដឹងបានជិត800ករណី ចាប់ពីថ្ងៃទី4មករាដល់ថ្ងៃទី11មករាឆ្នាំ2017នេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោទទួលបានពាក្យបណ្ដឹងជា800ករណីទាក់ទងនឹងការខុសទិន្នន័យដូចជាការខុសអក្ខរាវិរុទ្ធនិងខុសខែថ្ងៃឆ្នាំកំណើតជាដើមនេះបើតាមវេបសាយរបស់កោចបោកោចបោបានបិទផ្សាយបញ្ជីឈ្មោះដំបូងតាំងពីថ្ងៃទី3ខែមករាឆ្នាំ2017ដែលទុកលទ្ធភាពឲ្យប្រជាពលរដ្ឋធ្វើការប្តឹងតវ៉ាទៅក្រមប្រឹក្សាឃុំសង្កាត់ករណី រកឃើញមានភាពមិនប្រក្រតីជំនាញតនន័យរបស់ខ្លួនឬប្តឹងឲ្យលុបឈ្មោះបុគ្គលណាម្នាក់ចេញពីបញ្ជីឈ្មោះរបស់ឆ្នោតរហូតដល់ថ្ងៃទី14ខែមករាការចុះឈ្មោះរបស់ឆ្នោតនៅឆ្នាំ2016នេះធ្វើឡើងតាមរយៈប្រព័ន្ធកុំព្យូទ័រដែលមានប្រជាពលរដ្ឋជិត8លានអ្នកបានចុះឈ្មោះបញ្ជីឈ្មោះនេះនឹងយកទៅប្រើប្រាស់សម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4មិថុនាឆ្នាំ2017និងបោះឆ្នោតសភាឆ្ន
លោកសំរងស៊ីថាលោកនឹងឈ្នះជនផ្ដាច់ការឆាប់ឆាប់នេះប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបញ្ចេញសារនយោបាយរបស់លោកជាថ្មីម្ដងទៀតកាលពីថ្ងៃទី12មករានៅលោកអះអាងថាឧត្តមគតិរបស់លោកប្រឆាំងអំណាចផ្ដាច់ការជាតិបានជោគជ័យហើយនៅរយៈពេលប្រហែល3ខែមកនេះគេសង្កេតឃើញថាលោកសំរងស៊ីដែលរដ្ឋាភិបាលខៀវខាំងមិនឲ្យចូលប្រទេសបានបញ្ចេញសារកាន់តែច្រើនលើទំព័រ ប្រាប់ទៅថ្នាក់ដឹកនាំគណៈបារបស់លោកឲ្យកាត់ពីតម្លៃនៃការតស៊ូរបស់លោកដែលជិតមកដល់និងទទួលបានជោគជ័យសាររបស់លោកសំរងស៊ីមានន័យដើមដូចនេះថាជារៀងរាល់ថ្ងៃខ្ញុំដណ្ដើមយកជ័យជំនះលើអំណាចប្រជាទោះជាមានការជួបសង្កត់យ៉ាងណាខ្ញុំនៅតែរក្សាឧត្តមគតិរបស់ខ្ញុំជានិច្ចហើយខ្ញុំបង្ហាញពីកម្លាំងចិត្តរបស់ខ្ញុំដែលគ្មាននរណាអាចបង្ក្រាបបានខ្ញុំនៅតែមានជីវិតមានសេរីភាពមានសុខភាពមានទឹកចិត្តនិងម
ជាមួយខ្ញុំធ្វើឲ្យជ័យជំនះនៃបបផែជាតិរបស់យើងកម្ពុជាចិត្តមកដល់សាររបស់លោកសំរងស៊ីដែលនៅតែបន្តវាប្រហារលើដៃគូរបស់ខ្លួននៅពេលនេះត្រូវបានអ្នកវិភាគមើលឃើញពីចំណុចខ្លាំងមួយចំនួនដែលមានបកប្រឆាំងរូបនេះត្រូវយុទ្ធសាស្ត្រនៅកលៈទេសៈចំពេលដែលថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនិងបើកការចរចាជាមួយគ្នាឡើងវិញសម្ដៅដល់លែងមន្ត្រីការពារសិទ្ធិមនុស្សនិងមន្ត្រីកោជបស្
ដែលបានជួបជុំគ្នាជាមួយលោកដិនពុទ្ធីសកម្មជនបកសង្គ្រោះជាតិសភាសុខសួរឆ្លៅថកាលពីថ្ងៃទី13មករាបានសម្រេចដល់លែងលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជាសកម្មជនគណៈប្រសង្គ្រោះជាតិប្រចាំក្រុងប៉ោយប៉ែតកាលដល់លែងនេះតាមបណ្ដឹងរបស់លោកគឹមសុជាតិមេធាវីការពារក្តីឲ្យលោកដិនពុទ្ធី ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធប្រចាំក្រុងប៉ោយប៉ែតរងការចោទថាបានបើករថយន្តបុកលោកវរៈសេនីត្រីឈៀនពិសិដ្ឋនាយរងប៉ុស្តិ៍នគរបាលអន្តរប្រវេសន៍ប្រចាំច្រកទ្វារប៉ោយប៉ែតការពីព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2006កាលដល់លែងលោកដិនពុទ្ធីក៏គាត់ជួនបណ្ដាញសង្គមនិងពលរដ្ឋតវ៉ាយ៉ាងខ្លាំងដោយចាត់ទុកថាជារឿងអយុត្តិធម៌កាលដល់លែងប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន
ក្រសួងការបរទេសនិងសហគមន៍បានអនុម័តឲ្យលោកហ៊ុនសែននាយករដ្ឋមន្ត្រីប្រដ័យអ្នកកសែធ្វើអត្ថាធិប្បាយថាកម្ពុជាដើរតួជាចក្រមនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានវាប្រហារជាច្រើនទៅលើអ្នកសារព័ត៌មានមួយចំនួនដែលតាំងខ្លួនជាចក្រមជំនួសតឡាការនៅពេលដែលអ្នកសារព័ត៌មាននោះបានធ្វើអត្ថាធិប្បាយរបស់ខ្លួនការផ្លាយរបស់ប្រមុខរដ្ឋាភិបាលដូចនេះនៅក្នុងវេទិកាជួបជុំអ្នកសារព័ត៌មាននៅល្ងាចថ្ង
ដែលបានលើកឡើងថាការធ្វើអត្ថាធិប្បាយរបស់អ្នកសារព័ត៌មានច្រើនតែហួសព្រំដែនវិជាជីវៈរបស់ខ្លួនហើយជាគំនិតវិនិច្ឆ័យរឿងមុនតឡាការធ្វើសេចក្តីសម្រេចបើដូចនេះគឺជាការសន្និដ្ឋានមុនថាការកាត់សេចក្តីរបស់ចក្រមហើយអ្នកសារព័ត៌មាននោះដើរតួជាចក្រមដែលធ្វើឲ្យប៉ះពាល់វិជាជីវៈរបស់ខ្លួនយ៉ាងណាក៏ដោយប្រធានគណៈការប្រជាជនកម្ពុជារូបនេះថ្លែងថាមិនមែនជាប្រដៅឬស្តីបន្ទោសនោះទេគឺហៅមកជួបគ្នាដើម្បីជ
ដោយគំរូវិជាជីវៈណាមួយជាមួយនឹងការបញ្ចប់រឿងរបស់ខ្លួនដែលកំពុងបំពេញហើយត្រូវហ៊ានកែតម្រូវបើមានកំហុសណាមួយលោកបានបញ្ជាក់ទីថាបើអ្នកលោកវិជាជីវៈឲ្យគេឬត្រូវគេទិញឲ្យបិទការចុះផ្សាយគឺមានន័យថាអស់លោកបានធ្វើឲ្យបាត់បង់តម្លៃរបស់ខ្លួនហើយធ្វើឲ្យមុខរបស់ខ្លួនធ្លាក់ការគ្រប់គ្រងពីអ្នកស្ដាប់និងអ្នកអានលោកបានឲ្យដំបូន្មានទីថាការបញ្ចេញព័ត៌មានឬផ្សាយព័ត៌មានត្រូវតែជាព័ត៌មានពិតនិ
kê lên ai đầm lấy thua ai nè án, nè xa đáp thói cho, tam đán phở miên, rồi bóp thả bản nụ. Ở lúc nè nếu mà nè xa đáp bản án sai phở miên xì ấm ấn chứ tìm được rấy, xâm rong phở miên sẵn khác đầy chùm rịp chút này miên khuyên bằng nhập hiên nếp bình ý bàn chọc trầm tài bản nè, nên khuyên xô mạc cũng xôn chùm rịp lìa. ទីនេះពីជុកសៀមអិនផ្សាយពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលោកអ្នកនាងមិត្តស្ដាប់ជាទីមេត្រីធ្វើបាព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសៀមអិនត្រូវបានបញ្ចប់អំបញ្ញមិញនេះក្តីយើងខ្ញុំនៅមានព័ត៌មានសំខាន់ៗនៃសេចក្តីរាយការណ៍មួយចំនួនទៀតដែលនឹងផ្សាយជូនទៅតាមលំដាប់នាពេលបន្តិចទៀត Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
លោកអ្នកនាងមនស្ដាប់ជាទីមេត្រីថ្ងៃនេះវិទ្យុស៊ីមអិនមានកិត្តិយសជាថ្មីម្ដងទៀតលោកវាក្មិនលោកអ៊ុតខែមសកម្បោដែលជាប្រធានក្រុមមេធាវីនៃលោកម៉តតនស្ក្លាដែលជាមេធាវីកាន់ក្តីបណ្ដឹងរបស់លោកមេច្បាស់តារាវាមកជួបលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតហើយនឹងជម្រាបជូននូវព័ត៌មានថ្មីៗបន្ថែមទាក់ទងទៅនឹងសវនាការដែលតុលាការ สหพันธ์อเมริกันในติกรงลอสแอนเจลส์ในรัฐแคลิฟอร์เนียได้ทานนึงบางสวนาการในไทยที่ปีแค่ผมเพื่อนำไปป้อนดับปรมปีแค่เก่าฉับๆขนมนี่จ้าแต่เช่นบ่งในเข้มส้มจมเรียบสู้ลูกเวียกมันลูกโบจิมอนสันจมเรียบสู้ลูกบ่งใส่จมเรียบสู้บ่งให้จมเรียบสู้บ่งโอนจนรวมเชื่อต่างอ้อลูกปูเนี่ยมีโอนโอนเตรียมช่วงต่างอ้อจมเรียบสู้บ่ง การจำเริบสัวออกคนตาโลกมีนปอดมีนการปลายปรูเตสนองการบางสวนาการนั่งให้ปอดมีนไว้ทำไมบรรเทาจูนโลเนสดาบไปปรูโลเนสดาบจังดังการดำเนินการสวนาการนั้นยังไม่จ้าบ่าดำเนินการสวนาการไงปอกไงกี่ปีใครกุมแพ้เจ้าครอมมาทึบไปได้จัวชูก่อนเลิกไงเอาไงจันไงปีใครกุมแพ้ไปที่ขโมยเป็นมองได้มองไปจ้า นั่นเราลอสแอนเจลัสแคลิฟอร์เนียนะบอกให้มูลค่าก่อนเลิกงั้นยืนมันเห็นตัวที่ตัวนี้ก่อนเชียร์จากกล้องแล้วให้ก่อนหลบวอลก่อนเราเลิกไงมันเชียร์ข้างยืนโดนไงเลิกไงแล้วก็มันแมนทางไม่ทวีจอนต่อเซลล์ที่นี่เชียร์จากกล้องก่อนเลิกไงกล้องก่อนนะยืนยืนทางต่อเซลล์ตามก่อนดอกเป็นตีมวยตีทางนั้นสำคัญนะทางนั้นยืนได้ดำน้อยจำร้านเชียร์เนี่ยดำเจ้าได้แกเอาทำมันเด็ดซ้ำมันเป็นเดอะคอมเพลน โอนนายจำร้านให้ดำนายจำร้านเจ้าเนี่ยดำกระไรได้ตรงเรื่องนี้ตีมวยมันนั่งได้สำคัญตีเทียบยืนหนึ่งฟาดีโฟจัดเหมือนนาสมต่อครั้งเอายืนชนะจิตสายปลวกได้ซาประธานบาร์คไม้และจงเจ้าประธานบาร์คไม้ต่างมู้อาวุธเมียนสำคัญคือจำนวนปีนั่งไงบ้าง จ้ะในขนมกาบักสวนาการในไทยจันทร์ติดประมวยไทยกุมเพะขมุนิบักสวนาการนั่นคือในเปิดตรึกไทยตาในเปิดหลังนี้มีจิตใจประชุมนำไปประกาศหลักตะพอจุนปิจิบรักมาสหกุมในรัฐบาลฟอนยานั่งอัมพีรัฐบาลในการกัดกระไดเต้ในไทยเราเสียไปพวกกลอมมกลุกปรับเพื่อให้เนสไรชีมีมีดในจิตแผลเยอะระบาดโลกมีสถานะกรมทำไมไม่ได้บานประกาศในเลยบันได Facebook ระบาดกว่าท่าเปิดกัดกระไดตรึกเปิดหลังนี้นั่งมีจูบจมวยนั่งประเทศสหกุมมาเยอะ จูบเปอร์โรเซียนั่งในตำแหน่งดาดได้จูบในกันไลน์ดาดได้ก็ยังไม่จ้าจูบกันไลน์ดาดได้เราอะไรหาเห็นดาดเลือกไหนแต่ไหนจังเปอร์โรเซียนั่งในตำแหน่งดาดได้จูบในกันไลน์ดาดได้ก็ยังไม่จ้าจูบกันไลน์ดาดได้เราอะไรหาเห็นดาดเลือกไหนแต่ไหนจังเปอร์โรเซียนั่งในตำแหน่งดาดได้ก็ยังไม่จ้าจูบกันไลน์ดาดได้เราอะไรหาเห็นดาดเลือกไหนแต่ไหนจังเปอร์โรเซียนั่งในตำแหน่งดาดได้ก็ยังไม่จ้าจูบกันไลน์ดาดได้เราอะไรหาเห็นดาดเลือกไหนแต่ไหนจังเปอร์
ในเยคนองเนียนครูนกอดตอละบอกคนเยคนองเนียนเกียรติธรรมบาขมายตำนานรัฐบาลขมายให้ตำนานสินทายชนทานตอละเลยมันเกี่ยวอจึงปูรัฐบาลขมายไอ้อาเกะได้โจเต้ก่อนเนียนภาษาหนึ่งเป็นปูครูนกอดตอจ่อเป็นกัจจานวันนะนี่มันเรื่องไรใช่บอกว่าก่อนกัจจานี่เกี่ยวเรื่องไรใช่อันนั้นเป็นไอ้ก่อนกัจจ์เข้มอัดจังเป็นเรียกก่อนเรื่องก่อนชายตอเป็นก่อนชายอันที่ปูเรื่องนี้เรื่องเหมือนทำอะไรนะบอก เรื่องยืมเอาไว้จนเชื่อมเล็กจัดจนเชื่อมเล็กจัดกบจนเชื่อมเล็กดำน้อยจนป่านจนเชื่อมเล็กจัดดำอมสำอางโอนอมสำอางจนเชื่อมเล็กมีฉลังหาจนเชื่อมเล็กโกนมีฉลังหลับใบเนี่ย
ក៏ថាវ័យជំនឿរបស់ជ្រូលយើងគិតអានឹងយើងគិតនៅក្នុងថ្ងៃប្រហោះថ្មីៗកន្លងមកដែរនឹងលោកសុខសានថានឹងគ្មានអ្នកទៅចូលរួមស្ដាប់សវនាការនោះទេតែក៏ឡងមកកាលពីលើកទី1ដែលខាងក្រុមលោកដាក់បណ្ដឹងទៅតុលាការវិជាប្រកបបានអញ្ជើញទៅចូលរួមដែរទេនោះតើមានអ្នកចូលរួមខ្មែរយើងទៅប្រមាណអ្នកដែរកាលនោះចា៎ ลูกเนี่ยก็ได้อำเภอวันเดียวยังไม่ได้จุ่มปูไปเจอประวัติขมายืงได้แต่ตึงตึงนั่งกับบางสวนาการในไทยตีประมวยไทยจันทร์ใครคอนเทนต์ชั้นนำไปปอนด์ประมวยขมุกนี่จ้าลูกให้นั่งเปลี่ยนหลังนี่ได้เจอประวัติขมายืงแต่จุ่มจุ่มเคลียร์สลับอัตภัณฑ์ในสวนาการนั่นสมเชยนุกจ้าสำคัญดองโอนเรื่องเรื่องเกิดเจอวันก็ได้อารมณ์ก็เลยสวนาการก็ได้ก็เลยยึดฝาให้ยมมอเตอร์ไซค์น่าจะเรื่องบางประจุมเวลานะถ้าเธอไม่ทำมายืงก็เตาสวนาการลุกที่ใ
ជាសិមអានសូមថ្លែងអំណរគុណដល់ជ្រាបជ្រៅចំពោះលោកអ៊ុតខាន់សកម្មបូប្រធានក្រុមមេធាវីនៃទវីរបស់លោកម៉តិនខ្លាមេធាវីនៃដើមម្ដងលោកមេស្រីបារាណនិងលោកញ៉ោចម្រើនដែលបានផ្ដល់ព័ត៌មានថ្មីចុងក្រោយជូនលោកអ្នកស្ដាប់ចាសសូមអរគុណច្រើនលោកបាទអរគុណបងអរគុណបងសែងបាទយុទ្ធសាស្ត្រទាំងបីនៃពួកផ្ដាច់ការគឺធ្វើឲ្យប្រជាពលរដ្ឋនៅតែឃ្លាននៅតែខ្លាញ់នៅតែខ្លាចតាមវិធីបីយ៉ាងគឺ
ក៏យួនលេបយកបានបាត់ពីផែនទីនៃប្រទេសកម្ពុជាផងដែរបច្ចុប្បន្ននេះ ចុះព្រះរាជាណាចក្រកម្ពុជាសព្វថ្ងៃនេះវិញតើយួនលេបយកបានទៅថ្ងៃណាដែរបើមេដឹកនាំខ្មែរនៅតែមិនភ្ញាក់ខ្លួនមិនចេះអង្កេតនឹងសិក្សាឲ្យបានហ្មត់ចត់អំពីប្រវត្តិសាស្ត្រនៃនយោបាយការបរទេសនិងវិធីទឹកដីរបស់យួនប្រទេសវៀតណាម ចាចម្លើយពុស្ដាវិភាកលំអិតជូនដោយលោកអនុបណ្ឌិតសេងសុផាន់ដែលជាបេក្ខជនបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនៅប្រទេសកាណាដាមានខ្លឹមសារពុស្ដាដូចតទៅនេះ
ព្រះទេរានុទេរៈគ្រប់ព្រះអង្គជាទីគោរពស្ការៈប្រិយមិត្តជនរួមជាតិអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសេងសុផុនមានកិត្តិយសជាថ្មីម្ដងទៀតវិលមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនាទីស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរជំនាន់ថ្មី សម្រាប់វគ្គទី98នេះខ្ញុំប្រកាសថាខ្ញុំបាទនឹងលើកអំពីហេតុការណ៍ថ្មីៗដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាយើងថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំបាទនឹងប្រោតអារម្មណ៍ទៅលើវិវត្តថ្មីៗនៃការផ្លាស់ប្តូរនយោបាយក្រៅប្រទេសនៅជំវិញប្រទេសកម្ពុជាយើងហើយនឹងការប្រកាន់យកនយោបាយក្រៅប្រទេសរបស់ថ្នាក់ដឹកនាំរបស់ខ្មែរយើងនៅពេលបច្ចុប្បន្ន ដើម្បីឆ្លបបញ្ចាំងអំពីទិដ្ឋភាពនៃការផ្លាស់ប្តូរនយោបាយការបរទេសដែលកំពុងតែកើតមានហើយនឹងកើតមានយ៉ាងឆាប់រហ័សនៅពេលខាងមុខនេះគឺកត្តាសំខាន់ដែលធ្វើឲ្យខ្ញុំមកកាលណាខ្ញុំបាទនៅពីបញ្ហានេះមកព្រោះថាជាការសង្កេតមើលជាក់ស្ដែងនយោបាយរបស់ប្រទេសកម្ពុជាយើងជាការបើយើងសិក្សាតាំងពីប្រវត្តិនៃនយោបាយដែលមានការផ្លាស់ប្តូរមកមានការទទួលឥទ្ធិពលពីក្រៅប្រទេសនឹងច្រើនជាងឥទ្ធិពលក្នុងប្រទេសខ្ញុំមកកាល
ហើយគឺអន្តពលក្រោយពីសង្គ្រាមត្រជាក់ដែលមានការប្រកួតប្រជែងគ្នារវាងប្លុកប្រចាំប្រទេសនិងបូព៌ាប្រទេសគឺខាងលិចនិងខាងកើតឬក៏រវាងពួកប្រជាធិបតេយ្យហើយនិងរវាងពួកកុម្មុយនីសទាំងកុម្មុយនីសបែបចិនហើយទាំងកុម្មុយនីសបែបរុស្ស៊ី យើងឃើញថាអន្តពលនៅចលនាពិភពលោកនេះបានធ្វើឲ្យមានការរំជើបរំជួលដល់ប្រតិកម្មប្រជាយើងយ៉ាងខ្លាំងដូចជាកត្តាការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះរំសេនុឆ្នាំ1977ហើយការឡើងកាន់កំណាចរបស់ពួកតស៊ូខ្មែរក្រហមទៅនៅក្នុងព្រៃនៅឆ្នាំ1977 ហើយនឹងការចូលឈានពានរបស់ចក្រពត្តិយួននៅថ្ងៃទី7មករា1979 កត្តាដែលយើងឃើញទាំងអស់នេះគឺប្រទេសកម្ពុជាយើងមានកម្លាំងផ្ទៃក្នុងឡើយក្នុងការទប់ទល់ឥទ្ធិពលដ៏ក្តៅគគុកពីខាងក្រៅហើយទីបំផុតយើងឃើញតែមានរឹកនាំរបស់យើងកំពូលរដ្ឋទៅពឹងប្រទេសនេះរដ្ឋទៅពឹងប្រទេសនោះដើម្បីឲ្យគេចូលមកឆ្កឹះកកាយផ្ទៃក្នុងរបស់ខ្លួនដើម្បីបន្សាក់យសអំណាចរបស់ខ្លួនមួយរយៈពេលខ្លីតែប៉ុណ្ណោះ កត្តានេះបើយើងសិក្សាអំពីប្រវត្តិសាស្ត្រនយោបាយនៃប្រទេសដែលចោះខ្សោយក៏ដូចជាប្រទេសដែលកំពុងតែបាត់បង់នៅសិទ្ធិសេរីភាពបាត់បង់អធិបតេយ្យភាពជំនាញពិភពលោកគឺឆ្លងកាត់នៅវិបត្តិនិងបាត់បង់ដោយយើងដូចគ្នាដូចណែមានភាពធូរលុងមានភាពទន់ខ្សោយខាងក្នុងហើយពួកប្រទេសអំណាចក៏ដូចជាប្រទេសដែលនៅជិតខាងព្រំដែននឹងដែលគេខ្លាំងក្លាជាងគេចូលមកជិតជ្រែកចូលមកទាញផលប្រយោជន៍ដោយដឹងស្រាប់ហើយនយោបាយ ការបរទេសគឺប្រទេសនីមួយៗគេក៏ដំពីផលប្រយោជន៍របស់គេទោះបីតែយើងមានអង្គការសហជីវជាតិដែលចាត់ទុកថាជាអង្គការក្រៅប្រទេសដែលមាននិន្នាការគិតអំពីផលប្រយោជន៍តិចជាងតំណាងនៃនយោបាយការបរទេសរបស់ប្រទេសដែលជារដ្ឋឯករាជ្យផ្សេងក៏ដោយក៏អង្គការសហជីវជាតិរួមមានស្ថិតនៅពីក្រោមសម្ពាធនៃប្រទេសមហាអំណាចទាំង5ដូចនេះដែរដូច្នេះបើយើងនិយាយអំពីនយោបាយការបរទេសហើយបើយើងនិយាយអំពីទ្រឹស្ដីសច្ចភាពនិយមដែលហៅថា ការដែលធ្វើនយោបាយការបរទេសដែលមានប្រសិទ្ធភាពមានភាពរឹងមាំគឺយើងត្រូវយកទ្រឹស្ដីសច្ចៈនិយមនេះមកប្រើគឺមានន័យថាប្រទេសនោះត្រូវតែមានស្ថាប័នរឹងមាំមានសាមគ្គីភាពផ្ទៃក្នុងជាតិមានការគោរពនីតិរដ្ឋពិតប្រាកដទើបយើងធ្វើនយោបាយការបរទេសនោះមានភាពខ្លាំងក្លាហើយប្រទេសផ្សេងៗក៏គេគោរពកោតខ្លាចយើងហើយគេក៏មិនហ៊ានចូលមកជៀតជ្រែកផ្ទៃក្នុងរបស់យើង ព្រោះថាផ្ទៃក្នុងចិត្តរបស់យើងគឺមានស្ថាប័នឯករាជ្យមានស្ថាប័នរឹងមាំធ្វើការប្រកបដោយវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់ចំណុចនេះខ្ញុំមកកាលណាខ្ញុំបាទចង់បញ្ជាក់ឲ្យវិជ្ជាជីវៈទៀតនៅក្នុងបទវិភាកន្លងមកថ្មីៗនេះអង្គការសហជីវជាតិដែលជួយជុំជ្រែងឲ្យមានការបោះឆ្នោតនៅឆ្នាំ1976គឺគោលបំណងសំខាន់របស់អង្គការសហជីវជាតិគឺ ការពង្រឹងស្ថាប័នឲ្យមាននីតិរដ្ឋឲ្យមានលទ្ធិប្រជាធិបតេយ្យហើយបដិសន្ធិឡើងនៃរដ្ឋធម្មនុញ្ញដើម្បីឲ្យមានការគោរពពិតប្រាកដ ប៉ុន្តែកន្លងមករហូតមកដល់សប្ដាហ៍នេះយើងដឹងទាំងអស់គ្នាហើយថាតើរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាដើម្បីជាគ្រឹះក្នុងការពង្រឹងស្ថាប័នរដ្ឋរបស់កម្ពុជាយើងឲ្យក្លាយជាប្រទេសឯករាជ្យមានអធិបតេយ្យភាពពិតប្រាកដនោះតើមានភាពរឹងមាំហើយនៅជាពិសេសគឺក្រមការដឹកនាំរបស់មេដឹកនាំបច្ចុប្បន្នដែលលោកដឹកនាំមកជាប់38ឆ្នាំហើយតាំងពីឆ្នាំ96មកក៏ច្រើនឆ្នាំហើយតែលោកអ្នកដឹកនាំបច្ចុប្បន្ននេះមានឆន្
ក្នុងការពង្រឹងស្ថាប័នបណ្ណាអានេះគឺយើងដឹងទាំងអស់គ្នាហើយហើយយើងសិក្សាតទៅទៀតដូចតែត្រឡប់មកហេតុការថ្មីថ្មីនេះហើយហេតុការដែលកំពុងតែនឹងកើតឡើងនេះគឺយើងឃើញថាប្រទេសប្រធានាធិបតីរបស់ប្រទេសវៀតណាមកំពុងតែឥឡូវនេះគឺកំពុងតែធ្វើទស្សនកិច្ចនៅប្រទេសចិន គឺកំពុងតែធ្វើទស្សនកិច្ជជួបជាមួយដេងសេភិងគឺមេដឹកនាំរបស់ប្រទេសកុម្មុយនីសាធារណរដ្ឋវៀតណាមគឺលោកមានភូតឆុងកំពុងតែធ្វើទស្សនកិច្ច4ថ្ងៃនៅថ្ងៃព្រហស្បតិ៍ម្សិលមិញហើយនឹងត្រឡប់មកវិញនៅថ្ងៃអាទិត្យឬថ្ងៃច័ន្ទដើម្បីពិភាក្សាជាមួយប្រទេសចិនទាក់ទងនឹងពាណិជ្ជកម្មទំនាក់ទំនងពាណិជ្ជកម្មហើយនឹងទាក់ទងនឹងសន្តិសុខផ្សេងៗហើយលោកដឹងសេភិងគឺបានបញ្ជាក់ឲ្យច្បាស់យ៉ាងច្ប
ដែលកន្លងមកយើងឃើញថាប្រទេសវៀតណាមជាយាមឲ្យមានការដោះស្រាយបែបពហុភាគីដោយទាញយកប្រទេសសមាជិកអាស៊ានទៅជាមួយដើម្បីធ្វើការដោះស្រាយហើយនៅពេលនោះគឺមានតែកម្ពុជាទេនៅពេលដែលកម្ពុជាជាម្ចាស់នៃកិច្ចប្រជុំអាស៊ានគឺកម្ពុជាខ្លួនឯងហ្នឹងគឺបានធ្វើបរាជ័យក្នុងការចេញលិខិតប្រកាសអាស៊ានមួយដើម្បីដោះស្រាយបញ្ហាចំនួននៅសម្បត្តិចិនហើយកន្លងមកនៅប្រទេសលាវថ្មីៗនេះក៏សារព័ត៌មានអ្នកទីកាក៏ឃើញថាប្រទេ
ក៏មានប្រទេសដែលចំនួនទេគឺក្នុងនាមសមាគមអាស៊ានឬក្នុងប្រទេសផ្សេងៗមិនអាចចូលទៅជាជ្រែកនេះជាដំណងដែលចិនចង់បានហើយកម្ពុជាគឺហាក់ដូចជាគាំទ្រទៅចិនហើយប្រទេសវៀតណាមពេលនេះគឺបានចូលទៅទស្សនកិច្ចនៅប្រទេសចិនហើយហាក់ដូចជាប្រំព្រៀង ແລະលើអ្វីដែលលោកប្រធានតប្រៃចិនគាត់មានប្រសាសន៍ហេតុអ្វីបានជាមេដឹកនាំប្រទេសវៀតណាមមានការវិវត្តគោលនយោបាយការបរទេសរបស់ខ្លួនគេធ្វើនេះគឺដើម្បីតែប្រយោជន៍របស់ប្រទេសគេឲ្យមានភាពរឹងមាំតែប៉ុណ្ណោះហើយអ្វីដែលធ្វើឲ្យមេដឹកនាំវៀតណាមផ្លាស់គំនិតទៅគ្រប់គ្រងនយោបាយការចរចាបែបទ្វេភាគីជាមួយចិនទាក់ទងនឹងចំនួននៅដែនទឹកនេះអាចជាហេតុផលពីរយ៉ាងដែលយើងសង្កេតគឺទី1យើងឃើញថាលោកឌូតាតេដែលជាប្រធានតប្រ
ដែលលោកដូតាទេដែលទើបតែជាប់ឆ្នោតថ្មីគឺមានគោលនយោបាយសម្ដៅទៅរកចិនជាមិត្តជាជាងទៅរកសហរដ្ឋអាមេរិកចំណុចនេះក៏ធ្វើឲ្យវៀតណាមមានការបះជើងបះដៃក្នុងការដោះស្រាយបញ្ហាហើយមួយទៀតគឺបញ្ហា TPP ដែលយើងហៅថា Trade Partnership Pacific នឹងដែលត្រូវបង្កើតឡើងក្នុងចំនួនលោកបារ៉ាអូបាម៉ាហើយលោកដូណាល់ត្រាំដែលជាប្រធានរដ្ឋថ្មីរបស់សហរដ្ឋអាមេរិក បានប្រកាសតាំងពីសម័យលោកសំឡេងឆ្នោតគឺគាត់នឹងលុបចោលនៅក្រុមរងពាណិជ្ជកម្មដ៏ធំមួយនេះហើយមានវៀតណាមជាអ្នកដែលសមាជិកនៅក្នុង TPP ដែរដូច្នេះបើលោកដូណាល់ត្រាំមិនទទួលស្គាល់ហើយបរាជ័យក្នុងការដំណើរការនៃ TPP ក៏ធ្វើឲ្យប្រទេសវៀតណាមបាត់បង់នៅការចូលរួមយុទ្ធសាស្ត្រសេដ្ឋកិច្ចមួយនេះដើម្បីប្រឈមមុខជាមួយចិនដែលអាចទទួលនៅ គេហៅថាចំណូលដល់ទៅ40%នៃចំណូលប្រជាពលរដ្ឋពិភពលោកបើសិនតែគម្រោង TPP បានសម្រេចនេះគឺជាការផ្លាស់ប្តូរគោលជំហររបស់មេដឹកនាំវៀតណាមដើម្បីប្រយោជន៍ជាតិរបស់គេគេតម្កល់ប្រយោជន៍ជាតិជាធំហើយប្រទេសគេគឺមានភាពរឹងមាំពីខាងក្នុងគឺមេដឹកនាំមិនបែកបាក់គ្នាទេមេដឹកនាំគេពង្រឹងស្ថាប័នកំពូលពង្រឹងនីតិរដ្ឋកម្ចាត់អំពើពុករលួយហើយគេតែងតែបោះជំហាន 3 បួនជំហាននៅពេលដែលមានការផ្លាស់ប្តូរពិភពលោកជុំវិញខ្លួនប៉ុន្តែជាយុទ្ធសាស្ត្រនយោបាយការដែលលោកមានភូតចងទៅទស្សនកិច្ចនៅប្រទេសចិនក៏មិនមានមានន័យថាវៀតណាមបាត់ប្រយោជន៍ដែរព្រោះដោយស្ថានភាពបែបនេះហើយបានជារដ្ឋលេខាធិការគឺសេក្រេតារីអូស្តេតរបស់សហរដ្ឋអាមេរិកគឺលោកចនខឺរីនឹងធ្វើដំណើរទៅដល់ទីក្រុងហាណូយនៅថ្ងៃសុក្រម្សិលមិញនេះដើម្បីជួបពិភាក្សាជាមួយដៃគូរបស់ខ្លួនគឺប្រទេសវៀតណាមដែលសហរដ្ឋ
ក្នុងសង្គ្រាមវៀតណាមខាងត្បូងហើយនៅសប្តាហ៍ក្រោយលោកនាយករដ្ឋមន្ត្រីជប៉ុនគឺលោក
ជិនសូអាប៊ីឬក៏ស៊ីនសូអាបេគាត់នឹងមកទស្សនកិច្ចនៅប្រទេសវៀតណាមមុនដំបូងបំផុតតាំងពីឆ្នាំ2018មកគឺគាត់បានមកទេដូច្នេះនៅឆ្នាំ2018នៅថ្ងៃសប្តាហ៍ក្រោយនេះគឺគាត់នឹងមកដូច្នេះជប៉ុនជាអ្នកវិនិយោគទុនដ៏ធំមួយហើយក៏ជាដៃគូពាណិជ្ជកម្មដ៏ធំមួយហើយជាសម្ព័ន្ធអំណាចដ៏ធំរបស់សហរដ្ឋអាមេរិកតែមកពង្រឹងទឹកចិត្តជាមួយវៀតណាមក្នុងការធ្វើម៉េចដើម្បីប្រឈមមុខជាមួយមហាអំណាចចិន
ប្រទេសវៀតណាមដែលជាប្រទេសនៅក្នុងកិច្ចការកម្ពុជាហើយតែងតែយកប្រទេសកម្ពុជាជាប្រទេសតូចតាចរបស់ខ្លួនតែតែជាឥទ្ធិពលមកលើប្រទេសកម្ពុជាហើយមើលស្រាលមកលើប្រទេសកម្ពុជាច្រើនចំណុចជាពិសេសគឺចំណុចដែលមេដឹកនាំរបស់ខ្មែរយើងមិនមានឆន្ទៈនយោបាយក្នុងការពង្រឹងស្ថាប័នជាតិ ប្រទេសវៀតណាមនឹងក៏មើលងាយមើលថោកដែរនៅពេលដែលយើងអត់ប្រឹងស្ថាប័នជាតិមិនដែលមានប្រទេសណានៅពេលដែលប្រជាជនខ្លួនឯងតវ៉ារឿងព្រំដែនហើយចាប់ប្រជាជនខ្លួនឯងដាក់គុកដើម្បីយកចិត្តប្រទេសវៀតណាមនោះទេវាមានតែប្រទេសកម្ពុជាយើងហើយមិនដែលមានប្រទេសណាដែលលើកកសើរ7មករាថាគេមកជួយរំដោះខ្លួនស្ម័គ្រចិត្តមកជួយខ្លួនរហូតមិនដែលចប់ការដឹងគុណនឹងមិនដែលចប់អស់មួយជីវិតនោះទេ ចំណុចនេះដែលធ្វើឲ្យប្រទេសវៀតណាមមានការស្រាវជ្រាវហើយមើលងាយមើលថោកមកដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ប៉ុន្តែមេដឹកនាំប្រមាណអ្នកហ្នឹងដែលអន់លំទោនឲ្យវៀតណាមហ្នឹងខ្លាំងពេកហើយចំណុចនេះយើងឆ្ងល់ជាសំណួរគឺនៅពេលដែលថ្នាក់ដឹកនាំកំពូលរបស់ប្រទេសកម្ពុជាបានមានជំហរគ្រប់គ្រងនយោបាយចិនតែមួយក៏ដូចជាការដោះស្រាយជំនួសរបស់ចិនជាមួយប្រទេសហ្វីលីពីនក្តីជាមួយប្រទេសឥណ្ឌូនេស៊ីក្តីជាមួយប្រទ
ក៏ដូចជាសម្ភារៈក៏ដូចជាការគ្រប់គ្រងទាំងផ្នែកកម្មការផ្នែកផ្លូវចិត្តហើយផ្នែកយោធាមកក្នុងរដ្ឋាភិបាលខ្មែរបច្ចុប្បន្នយ៉ាងច្រើនប៉ុន្តែកិច្ចការមួយចំនួនដែលប្រជាពលរដ្ឋខ្មែរយើងនៅតែសួរនៅពេលដែលរដ្ឋាភិបាលកម្ពុជាយើងបានគ្រប់គ្រងនយោបាយចិនដែលមានលក្ខណៈប្រឆាំងវៀតណាមប៉ុន្តែអ្វីគ្រប់យ៉ាងដែលក្រោយវៀតណាមរហូតទាំងនយោបាយពាណិជ្ជកម្មទាំងការបោះបង្គោលព្រំដែនការដោះស្រាយបញ្
ប្រទេសវៀតណាមផ្ដាំឯផ្ដាំទៀតដល់មេដឹកនាំខ្មែរឲ្យការពៀនប្រជាជនរបស់ខ្លួនទោះបីខុសច្បាប់ក្តីឬក៏យ៉ាងណាក្តីតែប្រជាជនខ្មែរដែលវៀតណាមចាប់បញ្ជូនមកឬក៏ប្រជាជនកម្ពុជាក្រោមដែលមានសាច់ឈាមជាខ្មែរដូចគ្នានោះគឺរដ្ឋាភិបាលខ្មែរមិនដែលហ៊ាននិយាយអ្វីជាមួយប្រទេសវៀតណាមឡើយអត់ទាល់តែសោះហើយនឹងបញ្ហាជាច្រើនផ្សេងទៀតដូចនេះជាសំណួរថាតើរដ្ឋាភិបាលបច្ចុប្បន្ននឹងពិតជាអាច
ដែលបានជួយដល់ប្រជាជនកម្ពុជាក្នុងការលើកទឹកចិត្តលើកធ្លោរបស់យើងនាំចូលទៅទស្សនកិច្ចនៅចិនហើយមានការចរចាជាទ្វេភាគីបានយើងដឹងថាឧបទ្វីបឥណ្ឌូចិនហ្នឹងគឺជាផ្នែកមួយរបស់ចិនក្នុងភូមិសាស្ត្រនយោបាយតែម្ដង នៅពេលដែលចិនគ្រប់ត្រួតប្រតិកម្មជាគ្រប់បែបយ៉ាងចិនមិនខ្វល់អំពីការឈៀតជ្រែករបស់វៀតណាមនៅកម្ពុជាទេនេះជាបញ្ហាដែលចិនធ្វើនេះជាបញ្ហាដែលកម្ពុជាខ្លួនឯងត្រូវតែយល់ហើយត្រូវតែដោះស្រាយបញ្ហាដែលខ្លួនឯងអ្វីដែលយើងមើលឃើញនៅភូមិសាស្ត្រនយោបាយបច្ចុប្បន្ននេះគឺវាមានគ្រោះថ្នាក់ដោយកន្លងមកដូចនោះដែរ ឧទាហរណ៍នៅពេលដែលសារ៉ុអាមេរិកបានគ្រប់គ្រងរបបសាធារណរដ្ឋដើម្បីទប់ស្កាត់ឥទ្ធិពលរបស់ចិននិងវៀតណាមនៅក្នុងការធ្វើសង្គ្រាមជាមួយសារ៉ុអាមេរិកពេលនោះយើងក៏បង្ហូរឈាមគ្នាយើងមិនតិចដែរហើយនៅពេលដែលក្រោយមកទំនាក់ទំនងរបស់វៀតណាមហើយនិងចិនមានការប្រេះស្រាំក្រោយពីទទួលបានជោគជ័យហើយវៀតណាមត្រឡប់ជាកាត់ផ្ដាច់ទំនាក់ទំនងជាមួយចិនហើយអបកសបរុស្ស៊ីហើយត្រៀមខ្លួនដើម្បីវាយលេបត្បាក់ទឹកដីឥ
dương có hô chiếm sắp khỉa anh đã đài. Ní cơn đã chế bí hát ca để khi nhóm lực làng thì. Cho sản ca phải cho bọn, nợ bế đá rõ thay ba để đứng nôm đời lúc như dụ đồn trời hôn sáng. Ba nghĩa tờ rốt chân dàng khăn, đòi hạ bay đôi chia, ba nghĩa tờ rốt chân, bọn tay bạch đôn, hay nâng tùa khuôn, ọp rứt đòi bởi tình Việt Nam. Sưu thật ta, phòng bị bạc nâng cạn làng tế sở rạp dương. Bạn hạ cư vía nâng cạn miên hay nợ bế đá dưỡng ọt miên sát ban rọt mùi để đừng mòm. Dưỡng ọt miên sát ban mùi để tục chật bản. Sắp thứ ngày ní, sát ban ná để dưỡng tục chật bản. Dưỡng ọt lệnh mơ, sát ban tờ lạc ca, sát ban prema sát.
ស្ថាប័នរដ្ឋសភាស្ថាប័នព្រឹទ្ធសភាហើយនិងក្រសួងការពារជាតិក្រសួងផ្សេងៗជាដើមគឺអត់ទាន់មានភាពឯករាជ្យភាពក្នុងការធ្វើការប្រកបដោយវិជ្ជាជីវៈយើងអត់មានយន្តការដើម្បីគ្រប់គ្រងផលប្រយោជន៍ជាតិយើងមានតែបុគ្គលដែលមានសិទ្ធិបង្វែរទិសនាវាកម្ពុជាទៅគ្រប់បែបយ៉ាងទាំងអស់ដោយតែតាកតងនឹងការផ្លាស់ប្ដូរនៃភូមិសាស្ត្រនយោបាយដែលកំពុងដែលកើតឡើងនៅខាងមុខនេះគឺកម្ពុជាត្រូវតែរៀនសូត្រនៅមេរៀនដ
ក៏ដូចជាកូនអុករបស់ខ្លួនគឺកើតចេញពីឧបករណ៍ដែលខ្លួនយកមកលេងសើចរឿងជាជនកម្ពុជានិងរឿងប្រទេសកម្ពុជាមិនមែនជាឧបករណ៍លេងសើចរបស់អ្នកទេហើយសូមឲ្យបងប្អូនអ្នកស្ដាប់ទាំងអស់ទីរានទីរាគ្រប់អង្គយើងពិចារណាទាំងអស់គ្នាគឺមានតែប្រជាជនកម្ពុជាទាំងល្បួនលានអ្នកទេដែលជាម្ចាស់វាសនារបស់ខ្លួនដែលយើងត្រូវតែយល់ឲ្យបានច្បាស់ហើយធ្វើការសម្រេចចិត្តឲ្យបានច្បាស់នាពេលអនាគតសម្រាប់បទវិភាគរបស់ខ្ញ
ទស្សនៈបុគ្គលិកអំពីជីវិតលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីតាំងពីឆ្នាំ1975មកឃើញថាមេដឹកនាំផ្នែកជាច្រើននៃតាក់កាន់អំណាចដែលមួយចំនួនធំធ្លាប់បួសរៀនជាសាមណនិស្សិតជាប្រសងពោតខ្លួនថាជាអ្នកកាន់ព្រះពុទ្ធសាសនាជាលក្ខក៏ប៉ុន្តែមានការសង្កេតឃើញថាអ្នកទាំងនេះក្នុងនាមជាអ្នកមានអំណាចជាមេដឹកនាំប្រទេសពុំបានធ្វើខ្លួនជាថ្នាក់ដឹកនាំល្អបំរើប្រជាពលរដ្ឋខ្មែរក្នុងប្រទេសកម្ពុជាឲ្យបានសុខនិងរុងរឿងស្របតាមធម៌វិន័យព្រះពុទ្ធសាសនាដែលថាបានជួយឲ្យមានដឹកនាំខ្មែរប្រតិបត្តិតាមប្រកបដោយគតិបណ្ឌិតនិងគុណធម៌ដែលផ្ដល់ផលជាវិជ្ជមានពីការឆ្លើយតបចំពោះស្ថានភាពនយោបាយតំបន់និងពិភពលោកដែលប្រែប្រួលពីកុម្មុយនីស្តផ្ដាច់ការមកជារបបប្រជាធិបតេយ្យសេរីពហុបកនោះទេព្រះតេជគុណបណ្ឌិតហុកសវណ្ណប្រជាអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាល់នៃប្រទេសកាណាដាមានធរណីការបញ្យលក្បោះក្បាយអំពីករណីនេះតើលេខអាត្មាសូមអធិប្បាយអំពីធម៌មួយធម៌នឹងជ្រើបតិចតាមយកមកអធិប្បាយដើម្បីប្រៀបធៀបមកចំណុចនយោបាយខ្មែរយកធម៌នឹងមកពីមកតាមប្រវត្តិសាស្ត្រវត្តសាស្ត្រមួយមួយទៅអត់ត្រូវណាយកមកតិចទៅពិសេសមកពួកខ្មែរក្រហមគុំនិខែក្រហមយោធោបដិសមុបាទធោនេះយោប្រៀបទៅខុសរឿងក៏មានអត្ថន័យផ្សេងគ្នាបដិជ្ជសមុបាទធោប្រែថាធោកើតឡើងព្រោះអាស្រ័យហេតុឬហៅម្យ៉ាងទៀតថាបច្ចយាការធោប្រែថាធោកើតឡើងព្រោះអាស្រ័យបច្ច័យបដិជ្ជសមុបាទធោនេះហើយតែប្រពោសត្វប្រសិទ្ធោពិចារណាមុនទៅដឹងជាអនុលោមបណ្ដោយនិងបដិលោមបញ្ច្រាស់ក្នុងខណ្ឌ5ដោយអវិជ្ជាកើតមាននៅលើសង្ខារជាដើមនឹងបញ្ច្រាស់ខាងចុងថាទៅរឿងនឹងមរណៈកើតមានព្រោះមានជាតិជាបច្ច័យរហូតបានត្រាស់ជាប្រពន្ធបង្ហាញណាធម៌នឹងធម៌ហេតុបច្ច័យនេះសំខាន់ណាស់ដែលព្រះលោកយកមកប្រៀបធៀបការប្រែប្រួលរបស់ប្រវត្តិសាស្ត្រក្នុងសង្គមមនុស្សតាមត្រឹមត្រូវទេដើម្បីចាក់សមុបាទធម៌ធម៌កើតឡើងក៏អាស្រ័យហេតុមានអត្ថន័យដោយសង្ខេបទៅប្រការគឺរបស់នេះមានរបស់នោះក៏មានដែរទីត្រង់ហោទេរបស់នេះកើតឡើងរបស់នោះក៏កើតឡើងដែរទីនិសុបាទោទីត្រង់ឧបបច្ចតិរបស់នេះរលត់របស់នោះក៏រលត់ដែរទីមសៈនិរោធោទីត្រង់និរុចតិគឺផលមួយកើតឡើងព្រោះមានហេតុរបស់វាហើយផលនោះធ្វើជាហេតុម្ដងសម្រាប់បង្កើតផលមួយជាបន្តទៅទៀតមានរហូតដល់12ប្រការដូចជាមណ្ឌលមួយស្ពកជាប់គ្នាជាបន្តធម៌ជាហេតុបច្ច័យបន្តគ្នាគឺអវិជ្ជាសង្ខារវិញ្ញាណនាមរូបសលាយតនៈភាសៈវេទនាបញ្ហាឧបាទានភពជាតិសរីរមរណៈអ្វីដែលហៅថាអវិជ្ជាតាមគម្ពីរមជ្ឈមណ្ឌលកាយនិយាយថាការមិនស្គាល់ទុកការ
ពីរបបសក្តិភូមិមូលធនចក្រពត្តិមករបបសង្គមនិយមហើយទីបំផុតបានប្រែមករបបកុម្មុយនិយមតផ្លាស់មកដល់កុម្មុយនិស្តវិញ
ប្រគុណប្រដេចគុណបណ្ឌិតហុកសវណ្ណប្រចៅអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ូរីអាល់នៃប្រទេសកាណាដាដែលព្រះអង្គបានពន្យល់ក្បោះក្បាយអំពីអាវ៉ាត់របស់ព្រះពុទ្ធចំពោះមេដឹកនាំខ្មែរគ្រប់រូបនៅពេលនេះស្មារតីសូមថ្លែងអំណរគុណប្រដេចគុណនិងសូមក្រាបថ្វាយបង្គំលា លោកនាងមិនស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទគេរ៉ាសូមជូនពរឲ្យលោកនាងប្រកបតែសេចក្តីសុខសន្តិភាពវឌ្ឍនភាពលើគ្រប់វិស័យយើងខ្ញុំសបអរគុណសូមគោរពលាខ្ញុំជាក្រុមសមាជិកនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រើសរើសចំពោះលោកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្ដល់វិភាគទានជាថវិកាសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ